ចូលរួមនៅក្នុងពិធីបូជាសពហ្នឹងគឺនៅរោងខាងកើតបងនៅខាងកើតមានតែម្ដងបងខាងគណៈធិបតីគណៈកិត្តិយសគឺនៅវេទិកាខាងលិចរោងដូច្នេះសូមកណាគុណចាស់គ្រប់ព្រះអង្គជ្រាបហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបហ្នឹងហើយជ្រាបជាព័ត៌មានខ្លាចដល់ពេលទៅលោកប្រកាសទៅមិនដឹងថាទៅតាណាទៅតណីអញ្ចឹងសូមញាតិញោមជ្រាបទៅណាបងហើយញាតិញោមដែលជើញចូលរួមគឺនៅរោងខាងកើតបងនៅរោងខាងកើតខាងកើតមានតែម្ដងបងហើយបន្ថែមទៀតហ្នឹងគឺញាតិញោមដែលមិនទាន់បានពិសាហើយអ្នកដែលត្រៀមពោះមកភ្លើងបានមើលមករួចហើយក៏ទៅផ្សារអាហារពេលល្ងាចហើយហ្នឹងហើយតាពុះទៅហេវហ្នឹងហើយអញ្ចឹងអ្នកត្រៀមពុះមកភ្លើងទៅហូបទៅហើយទៅបងហ្នឹងហើយហើយយើងមើលមករួចហើយគឺអាចទៅពិសាអាហារពេលល្ងាចបានហ្នឹងហើយអានៅបន្តិចទៀតដល់ពេលកម្មវិធីយើងអត់អាចឆ្លៀតទៅហូបបានទេអញ្ចឹងគឺនៅពេលនេះចន្លោះពេលនេះគឺយើងអាចទៅហូបបានណាខ្លាចបុះទៅហេវមិនធ្លាប់អត់ហ្នឹងហើយអាធ្លាប់អត់ទៅហេវបងអញ្ចឹងគឺសូមអញ្ជើញទៅហូបទៅពិសាហើយអ្នកភ្លេងអ្នកផ្លិតវិជាការពារអាប៉ូលីសអីទាំងអស់បងហ្នឹងហើយហើយគណៈកម្មការបុណ្យចាស់បុណ្យគឺមានអាហារត្រៀមសម្រាប់បងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យនេះមិនថាអ្នកណាជាអ្នកណាទេគឺសូមអញ្ជើញពិសាឲ្យបានគ្រប់គ្រប់គ្នាបងពិសាឲ្យបានគ្រប់គ្នាហើយញាតិញោមពិសាអាហារពេលល្ងាចរួចហើយចង់ពិសាកាហ្វេហូបកាហ្វេទៀតក៏បានហ្នឹងកាហ្វេនេះគឺម្ចាស់ទានប្រធានបុណ្យរៀបចំសម្រាប់ទទួលភ្ញៀវកិត្តិយសទាំងអស់បងភ្ញៀវកិត្តិយសទាំងអស់មិនរើសមុខមិនរើសអីទេហើយញាតិញោមចង់ពិសាគឺអញ្ជើញណាអញ្ជើញទៅយកពិសាតាមតាមចិត្តតាមចំណង់ចំណូលចិត្តរបស់ខ្លួនចង់ហូបកាហ្វេកាហ្វេទៅចង់តែបាយតងបាយតងទៅប៉ុន្តែកុំឲ្យចង់អ្វីដែលគេអត់មាននោះគឺអត់បានទេបងចង់អ្វីដែលគេមានអត់បានទេបាទមានអីមានអីគឺញាតិញោមអាចយកពិសាបានទៅតាមចិត្តចំណង់ចំណូលចិត្តរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បងហើយញាតិញោមដែលពិសានោះគឺពិសាតាមសម្រួលចុះបាទព្រោះពេលវេលាយើងមិនទាន់ដល់ទេចាំញាតិញោមពិសារួចញាតិញោមចង់កំសាន្តចង់គួយលេងតណាតណៃលើពហិមុខពហិគៀនពហិខឿនពហិអីក៏បានបាទសម្រាប់ចិត្តចាំដល់ពេលវេលាគណៈកម្មការបុណ្យយើងនឹងប្រកាសហើយបាទប្រកាសថាដល់ម៉ោងហើយបាទប្រកាសថាដល់ម៉ោងហើយអញ្ចឹងគឺញាតិញោមដែលត្រូវអញ្ជើញមកខាងកន្លែងរោងគណៈធិបតីញាតិញោមអញ្ជើញមកខាងរោងគណៈធិបតីហើយញាតិញោមដែលចូលរួមនៅក្នុងពិធីជាសពហើយញាតិញោមពុទ្ធបរិស័ទទូទៅហើយញាតិញោមអញ្ជើញនៅរោងខាងកើតហ្នឹងហើយរោងខាងកើតនេះហ្នឹងអញ្ចឹងគឺយើងដឹងទីតាំងយើងស្រេចហើយញាតិញោមហ្នឹងហើយចាំតែគណៈកម្មការយើងប្រកាសហើយញាតិញោមដើរចូលរៀងខ្លួនហ្នឹងហើយដើរចូលរៀងខ្លួនអញ្ចឹងពេលនេះគឺញាតិញោមអាចតម្រង់ជើងតម្រង់ខ្នងតម្រង់ដៃតម្រង់ចង្កេះអីតណាតណៃសិនតាមអធ្យាស្រ័យក៏ទៅតាមអធ្យា